នេះលោកចង់ធ្វើអីហ្នឹង? អូគឺអត់មានអីទេ។ នេះលោកប្រហែលជាភ្លេចហើយថាពួកយើងទាំងពីរនាក់គឺបានលែងលះគ្នារួចហើយ។ អឺគឺគឺបងភ្លេចឲ្យឈឹងហើយមួយរយៈនេះអូនទៅធ្វើអីខ្លះទៅមើលតើអូនដូចជាប្លែកដល់ហើយ។ ជីវិតមនុស្សវាតែងតែមានឡើងមានចុះអញ្ចឹងហើយពីមុនខ្ញុំត្រឹមតែជាស្រីមេផ្ទះម្នាក់ដែលប្តីមិនអោយតម្លៃម៉ែក្មេកមើងងាយមើលថោកតែឥឡូវនេះគឺខ្ញុំមិនដូចមុនទៀតទេ។ នេះបងពិតជាសុំទោសឬអតីតកាលពិតមែន។ លោកកុំធ្វើមកបែបនេះអីខ្ញុំជាមនុស្សមិនប្រកាន់ច្រើនទេចាប់ទុកថារឿងអតីតកាលគឺជាសបន្តចោះ។ ហើយនេះអូនធ្វើការនៅណាដែរមើលតើឥឡូវដូចជាទុធាដល់ហើយមានទាំងឡានមានទាំងអីទៀត។ រឿងនេះលោកមិនបាច់ចង់ដឹងទេថ្ងៃណាមួយលោកនឹងដឹងខ្លួនឯងជាមិនខានអូខ្ញុំភ្លេចឲ្យឆឹងតើម្ដាយក្មេកអូខ្ញុំមិនគួរហៅតែម្ដាយក្មេកនោះទេខ្ញុំគួរតែហៅថាអ្នកមីងហើយនឹងប្អូនប្រុសរបស់លោកសុខសប្បាយជាទេ? អូគឺពួកគាត់សុខសប្បាយជាទេ? ខ្ញុំដូចចំណឹកពួកគេដល់ហើយបើលោកមិនយល់ទាស់ទេខ្ញុំសូមទៅលេងពួកគេតែបានទេ? អឺ តានេះយ៉ាងម៉េចខ្ញុំមិនស័ក្តិសមទៅលេងផ្ទះលោកមែនទេ? អឺគឺគឺមិនមែនមានន័យបែបហ្នឹងទេនេះបើសិនជាអូនចង់ទៅលេងចាំបងជូនអូនទៅ។ បើអញ្ចឹងគឺល្អណាស់ខ្ញុំមានកាដូតិចតួចជូនពួកគេដែរ។ ខ្ញុំរស់របៀបណាសុខស្អីសង្ហាឲ្យតែអ្នកត្រឡប់វិញក្នុងចិត្តសែនទុំនេះខ្ញុំសូ